បជូនអាអាអាល្អហើយលើកលាក់ព្រមទាំងស្មោះស្ម័គ្រគ្រប់អង្គាចូលអ្នកនីនេះប្រញាប់ការលើកអស់កងពលសេនាមិត្រាឈ្មោះទៅក្រុមអាសរិយដើម្បីរំដោះយកព្រះមហេសីស្រីសីតាអាសវាជាការប្រញាប់យុគេទទួលព្រះបញ្ជាក្រាបទូលអ្នកយើងប្រដៅឯងទៅអស់សង្ខារទូទេវតាជួយ